ជំរាបសួរសួស្តីទាំងអស់គ្នានៅក្នុងវីដេអូមុនខ្ញុំបានទៅលេងនិងទៅទស្សនានៅក្នុងព្រៃវាំងហើយខ្ញុំក៏អត់បានរៀបរាប់លម្អិតអំពីប្រវត្តិនិងការកកើតព្រៃវាំងរបស់យើងនៃព្រះរាជាណាចក្រកម្ពុជារបស់យើងហើយថាវាមានមូលហេតុអីខ្លះនៃការកកើតព្រៃវាំងហើយយើងអាចនឹងធ្លាប់ឮប្រវត្តិសាស្ត្រពីមុនមកយើងធ្លាប់មានរាជធានីនៅទីណាខ្លះមានការផ្លាស់រាជធានីក៏ច្រើនដែរនៅក្នុងប្រវត្តិសាស្ត្ររបស់យើងដែលអ្នកទាំងអស់គ្នាធ្លាប់រៀនធ្លាប់ដឹងឬក៏ធ្លាប់ស្ដាប់ឬក៏ធ្លាប់អានសៀវភៅប្រវត្តិសាស្ត្រណាមួយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងមកចែករំលែកនិងមកលម្អិតអំពីប្រវត្តិនៃព្រះរាជបរមរាជវាំងនៅក្នុងប្រទេសកម្ពុជារបស់យើងដើម្បីឲ្យបងប្អូនខ្មែរបើយើងបានទស្សនានិងអ្នកដែរអត់ទាន់បានចូលទៅទស្សនាឬក៏អ្នកដែរអត់ដែរបានដឹងសោះអំពីប្រវត្តិរបស់នៃព្រះរាជវាំងរបស់យើងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងមកលម្អិតឲ្យអ្នកទាំងអស់គ្នាដឹងទាំងអស់ទាំងឈ្មោះផ្លូវការទាំងទង់ជាតិទាំងអ្នកបង្កើតទាំងសម័យកាលទាំងស្ថាបត្យកម្មរចនាបថឆ្នាំកសាងរយៈពេលកសាងហើយនឹងការបើកផ្លូវនៅក្នុងការកសាងនឹងទីតាំងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងរៀបរាប់ទាំងអស់លម្អិតមួយមួយងាយងាយឲ្យអ្នកទាំងអស់គ្នាបានស្ដាប់និងងាយយល់ថាតើមូលហេតុដើមតោងអីខ្លះមកពីណាខ្លះបានយើងឬក៏បានព្រះមហាក្សត្រជំនាន់នោះគាត់មកបោះទីតាំងឬក៏គាត់មូរាជធានីមកទីតាំងនៅក្នុងទីក្រុងរាជធានីភ្នំពេញតែម្ដងអញ្ចឹងឈ្មោះព្រះបរមរាជវាំងគឺមានឈ្មោះផ្លូវការថាព្រះបរមរាជវាំងចតុមុខព្រះបរមទេវតាហើយប្រើប្រាស់ទង់ជាតិព្រះមហាក្សត្រឬក៏យើងអាចនិយាយថាប្រើប្រាស់ទង់ជាតិព្រះរាជវាំងអ្នកបង្កើតឬក៏អ្នកកសាងគឺព្រះបាទនរោត្តមនៅក្នុងសម័យកាលកម្ពុជានិយមបារាំងនេះខ្ញុំអត់ទាន់លម្អិតទេណាខ្ញុំត្រួសថាតើនឹងមានអ្វីខ្លះស្ថាបត្យកម្មទាំងអស់ហ្នឹងគឺយើងយកតាមរចនាបថបាយ័នរចនាបថលំនាំតាមក្រុងអង្គរធំហើយការចាប់ផ្ដើមសាងសង់គឺនៅក្នុងឆ្នាំ1866រយៈពេល4ឆ្នាំអ្នកទាំងអស់គ្នារយៈពេល4ឆ្នាំហើយការបញ្ចប់ការសាងសង់ជាផ្លូវការនោះនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ1870ដែលស្ថិតនៅក្នុងទីក្រុងភ្នំពេញយើងផ្ទាល់តែម្ដងហើយទំហំនៃមាត្រដ្ឋាននោះគឺ 183.135 ម៉ែត្រការ៉េដែលយើងអាចនិយាយបានថាបើទំហំខ្នាតគឺយើង421គុណនឹង435ម៉ែត្រអញ្ចឹងមានន័យថា421ម៉ែត្រគុណនឹង435ម៉ែត្រអញ្ចឹងខ្ញុំអត់ទាន់លម្អិតទេថាតើនឹងមានការបន្ថែមឬក៏រីកឬក៏រួមនៃទីធ្លារបស់ព្រះរាជវាំងនៅក្នុងចំណុចនេះខ្ញុំសូមអភ័យទោសផងពីព្រោះខ្ញុំអត់ទាន់បានស្ាវជ្រាវលម្អិតទេអញ្ចឹងនេះជាការត្រួសបន្តតិចអញ្ចឹងយើងនឹងចូលទៅក្នុងសាច់រឿងដែលជាប្រវត្តិព្រះបរមរាជវាំងផ្ទាល់តែម្ដងសូមអភ័យទោសអ្នកនរគ្នាដោយសារតែខ្ញុំមានបញ្ហាពងកមួយរយៈហ្នឹងអញ្ចឹងទៅនៅក្នុងការធ្វើវីដេអូអឺខ្ញុំមានផលវិបាកមួយចំនួននៅក្នុងការនិយាយអញ្ចឹងទៅគឺនិយាយទៅអាចអាលូតិចតួចអញ្ចឹងក៏សូមអធិស្ឋានដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះផងអញ្ចឹងចូលទៅដល់ក្នុងប្រវត្តិព្រះបរមរាជវាំងរបស់យើងមុនពេលកសាងព្រះបរមរាជវាំងថ្មីនេះនៅក្រុងចតុមុខនៅក្នុងទីក្រុងភ្នំពេញរបស់យើងព្រះបាទនរោត្តមបានសម្រេចព្រះហឫទ័យក្នុងការផ្លាស់ប្ដូររាជធានីពីឧដុង្គអញ្ចឹងមានន័យថារាជធានីចាស់របស់យើងនៅក្នុងក្រុងឧដុង្គដែលមានចម្ងាយពីយើងនេះទៅនឹងប្រហែលជាប្រមាណគីឡូម៉ែត្រទេពីក្នុងរាជធានីភ្នំពេញទៅឧដុង្គខ្ញុំអត់បានច្បាស់ទេមកតំបន់ចតុមុខដែលជាទីក្រុងភ្នំពេញរបស់យើងនៅក្នុងឆ្នាំ1865នៃគ្រិស្តសករាជដោយមានការប្រឹក្សាយោបល់ពីទេសាភិបាលបារាំងនៅក្នុងចំនួនហ្នឹងដោយសារតែគេដាក់អាណានិគមមកលើយើងពាក់ព័ន្ធដោយសារមានការប្រឹក្សាយោបល់ពីទេសាភិបាលបារាំង
អញ្ចឹងមានន័យថាបារាំងគេទៅពិភាក្សាជាមួយនឹងព្រះបាទនរោត្តមដែលជាព្រះមហាក្សត្ររបស់ខ្មែរយើងគាត់ទៅពិភាក្សាដោយសារតែមានការពាក់ព័ន្ធទៅនឹងការធ្វើចលនាបះបោដោយបង្កើតឡើងជាបន្តបន្ទាប់នៅក្នុងការបះបោជាបន្តបន្ទាប់នោះវាមានមូលហេតុពីរដោយធ្វើឲ្យប្រជាជនខ្មែររាជខ្មែររបស់យើងធ្វើការបះបោជាមួយនឹងបារាំងនោះគឺទី1បារាំងបានចម្រិតទារពន្ធពីប្រជាពលរដ្ឋខ្មែររបស់យើងនោះវាច្រើនលើសលប់មែនទែនវាច្រើនដល់ពេលច្រើនពេកអញ្ចឹងទៅប្រជាជនខ្មែររបស់យើងមិនថាអ្នកណាអ្នកណាអត់ធន់ទ្រាំខាងមាត់សង្កត់ចិត្តវាអួលណែនពេញក្នុងទ្រូងក៏ធ្វើការបះបោទី2ក៏ព្រោះតែបារាំងនេះបានចុះសន្ធិសញ្ញាដែលយើងហៅថា Franco Siam Treaty of 1864ដែលចុះនៅថ្ងៃទី12ខែមេសាឆ្នាំ1864នៃគ្រិស្តសករាជបារាំងបានកាត់ទឹកដីកម្ពុជារបស់យើងនេះទៅឲ្យសៀមចំនួន7ខេត្ត8ខេត្តបូករួម8ខេត្តមួយទៀតទៅឲ្យឡាយអញ្ចឹងនៅក្នុងនោះសៀមនិងបារាំងគាត់ខົບខិតគ្នាគាត់ចុះសន្ធិសញ្ញាមួយគ្នាដើម្បីកាត់ទឹកដីរបស់យើងនេះ7ខេត្តឲ្យទៅសៀមគ្រប់គ្រងដូច្នោះហើយទើបប្រជាជនប្រជាពលរដ្ឋខ្មែររបស់យើងខឹងសម្បាមិនសុខចិត្តទេទើបធ្វើការបះបោរជាមួយនឹងបារាំងទើបបារាំងនឹងទៅពិភាក្សាជាមួយនឹងព្រះមហាក្សត្ររបស់យើងដើម្បីនាំឲ្យព្រះមហាក្សត្រនេះមកបោះទីតាំងក្នុងទីធានីភ្នំពេញវិញដែលយើងហៅថាតំបន់ចតុមុខមកដល់សប្តាហ៍នេះខេត្តទាំង7ដែលបារាំងបានកាត់ទៅឲ្យសៀមមានដូចជាខេត្តកោះកុងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តស្វាយស៊ីសុផុនដែលអ្នកទាំងអស់គ្នាស្គាល់ហើយស្វាយស៊ីសុផុនដែលយើងហៅថាខេត្តបន្ទាយមានជ័យទី5ខេត្តសៀមរាបទី6ខេត្តមលូព្រៃដែលយើងហៅថាខេត្តព្រះវិហារទី7ទី7គឺទន្លេបើតែបច្ចុប្បន្ននេះគឺយើងជាខេត្តស្ទឹងត្រែងហើយបារាំងបានកាត់ខេត្តចម្ប៉ាស័ករបស់កម្ពុជារបស់យើងហ្នឹងទៅឲ្យឡាវផងដែរអញ្ចឹងមានន័យថាយើងបាត់បង់8ខេត្តបូកចូលគ្នាទាំងអស់នៅក្នុងជំនាន់នោះដោយសារតែបែបនេះហើយទើបមានការបះបោរមិនឈប់រហូតទាល់តែទីក្រុងឬព្រះបរមរាជវាំងពីកន្លែងចាស់មកដល់កន្លែងថ្មីក៏នៅតែមានការបះបោរដែរដោយសារតែប្រជាពលរដ្ឋ7ខេត្តអ្នកទាំងអស់គ្នាបូករួមទាំង8ខេត្តអញ្ចឹងវាអត់តិចទេអញ្ចឹងបើយើងបូកទៅប្រជាពលរដ្ឋក្នុងមួយខេត្តអត់តិចទេដល់ពេលអញ្ចឹងការបះបោរវានៅតែមានរហូតលុះត្រាតែការបះបោរនឹងវារៀលដើរពេញផ្ទៃប្រទេសរបស់កម្ពុជារបស់យើងពេញផ្ទៃប្រទេសរបស់ស្រុកខ្មែររបស់យើងទើបបារាំងសម្រាប់ចិត្តយល់ព្រមចុះសន្ធិសញ្ញាជាមួយនឹងព្រះបាទនរោត្តមរបស់យើងដោយបដូរពីការដាក់អាណានិគមមកលើកម្ពុជាទៅជាដែនអាណាព្យាបាលបារាំងវិញត្រង់ចំណុចនេះខ្ញុំអត់យល់ដែរប៉ុន្តែខ្ញុំអាចនឹងអាននឹងខ្ញុំយល់ថាពីមុនមកគេដាក់អាណានិគមមកលើយើងគេមានសិទ្ធិកាត់គេមានសិទ្ធិសម្រេចពីព្រោះយើងគ្មានអ្វីតតាំងមួយគេអញ្ចឹងរាល់អ្វីគ្រប់យ៉ាងគឺគេចង់ឲ្យដាច់អីដាច់នឹងគេចង់ជំនះចិត្តធ្វើអីធ្វើនឹងយើងម្ចាស់ប្រទេសគ្មានសិទ្ធិនឹងនៅក្នុងការយល់បើឃើញមកខ្ញុំអញ្ចឹងហើយទើបបារាំងទប់ទល់លេងជាប់នៅក្នុងការបះបោររបស់ប្រជាជនរបស់ខ្មែររបស់យើងទើបដូរពីការដាក់អាណានិគមមកទៅជាអាណានិគមព្យាបាលបារាំងវិញមានន័យថាជាតែជាអាណាព្យាបាលគាត់តែជាអ្នករបៀបថាអាណាព្យាបាលមើលថែកែតម្រូវជួយទំនុកបំរុងឬក៏ជួយការពារបែបនឹងឯងអត់មានសិទ្ធិអាកាត់
ដូចមុនទៀតទេហើយស្ថិតនៅក្នុងឆ្នាំ1887នៃគ្រិស្តសករាជនឹងយើងក៏ផុតទុកមួយដោយសារតែបារាំងគេដកពាក្យថាដាក់អាណានិគមមានន័យថាគេមានសិទ្ធិគ្រប់យ៉ាងចង់កាត់អីចង់ឲ្យទៅអ្នកណាចង់ធ្វើអីធ្វើអីស្រេចតែគេអញ្ចឹងនៅពេលហ្នឹងហើយទើបមានការផ្លាស់ប្ដូរដោយសារតែមានការប្រឆាំងនឹងតវ៉ាជាច្រើនពីសំណាក់ពុកម៉ែបងប្អូនខ្មែររបស់យើងជំនាន់នោះទើបបារាំងគេកែប្រែគេមកចរចាជាមួយនឹងព្រះចៅក្រុងកម្ពុជារបស់យើងជំនាន់នោះបន្ទាប់មកទៀតនៅក្នុងឆ្នាំ1887បន្ទាប់ពីក្រោយពីចុះសន្ធិសញ្ញាថ្មីនេះរួចហើយក្រោយពេលព្រះបាទនរោត្តមផ្លាស់ប្ដូររាជធានីពីឧដុង្គមកតំបន់ចតុមុខក្នុងឆ្នាំ1865ក្រុងនេះត្រូវបានប្រសិទ្ធនាមថាក្រុងភ្នំពេញតែតោះតនណាក្នុងហ្នឹងណាអញ្ចឹងខ្ញុំនឹងព្យាយាមលម្អិតបន្ថែមទៀតនឹងបកស្រាយបន្ថែមទៀតតាមអ្វីដែលខ្ញុំអាចយល់ហើយបើសិនជាមានពាក្យបិទកំហុសត្រូវណាមិនខុសឆ្គងឬក៏ពាក្យបិទសម្ដីណានិយាយទៅដែលអ្នកទាំងអស់គ្នាស្ដាប់ទៅមិនសមរម្យហើយក៏សូមលើកម្រាមដៃខន្តីអភ័យទោសឲ្យខ្ញុំបានផងហើយខ្ញុំនឹងធ្វើវីដេអូនេះលម្អិតពីមួយភាគទៅមួយភាគពីមួយភាគទៅភាគរហូតទៅដល់សម្រាយទៅដល់ជីវប្រវត្តិខ្សែស្រឡាយរបស់ព្រះមហាក្សត្ររបស់យើងរហូតតាំងពីជំនាន់នោះមកអញ្ចឹងខ្ញុំត្រូវការពេលតិចញ៉ឹងត្រឡប់ចូលមកក្នុងវីដេអូយើងវិញក្រោយពេលប្របាទនរោត្តមផ្លាស់ប្ដូររាជធានីពីក្រុងឧដុង្គមកតំបន់ចតុមុខនៅក្នុងឆ្នាំ1865ហើយក្រុងនេះបានប្រសិទ្ធនាមថានៅក្រុងទីក្រុងភ្នំពេញសប្ដាហ៍ថ្ងៃនេះហើយការកសាងព្រះរាជវាំងថ្មីត្រូវបានធ្វើឡើងនៅកំឡុងខែកក្កដាឆ្នាំ1866និងត្រូវបានបញ្ចប់កំឡុងខែកុម្ភៈនៅរងគ្នាក្នុងកំឡុងខែកុម្ភៈដូចជានៅថ្ងៃទី14កុម្ភៈឆ្នាំ1870នៃគ្រិស្តសករាជអញ្ចឹងនេះគឺជាប្រវត្តិត្រួតត្រាហើយនឹងគឺជាប្រវត្តិពេញលេញនឹងជាមូលហេតុមួយដែលព្រះរាជវាំងរបស់យើងមានការផ្លាស់ប្ដូរពីទីក្រុងឧដុង្គមកទីក្រុងចតុមុខដែលយើងប្រសិទ្ធនាមថាជាទីក្រុងភ្នំពេញហើយមកដល់សព្វថ្ងៃព្រះបរមរាជវាំងរបស់យើងមានឈ្មោះជាផ្លូវការថាព្រះបរមរាជវាំងចតុមុខព្រះបរមទេវតាអញ្ចឹងអ្នកទាំងអស់គ្នាអាចនឹងទទួលបានស្ដាប់ឬក៏ទទួលបានចំណេះដឹងបន្ថែមពីអ្វីដែលខ្ញុំបាននិយាយនៅក្នុងវីដេអូនេះហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាខ្ញុំនិយាយខ្វះខាតឬក៏ខ្វះចន្លោះនៅក្នុងចន្លោះណាមួយសូមអ្នកទាំងអស់គ្នាជួយបំពេញបន្ថែមនៅក្នុងខមមិនដោយអ្នកទាំងអស់គ្នាអាចដឹងអំពីប្រវត្តិសាស្ត្រថែមយើងអាចនឹងជួយបន្ថែមគ្នាទៅវិញទៅមកអញ្ចឹងស្របសេចក្តីមកយើងក៏ត្រេកអរដែរដែលខេត្តទាំង7ដែលយើងកាត់ទៅឲ្យសៀមកាលពីជំនាន់បារាំងហ្នឹងដែលគាត់កាត់គ្មានខ្វល់ពីរាជរបស់យើងគ្មានខ្វល់ពីទឹកដីរបស់យើងគ្មានខ្វល់ពីការគិតគូររបស់យើងអីទេគឺគេចង់កាត់គឺគេកាត់ចែកតែចិត្តរបស់គេដោយសារតែជំនាន់នោះហើយយើងដឹងហើយថាយើងនៅក្រោមអាណានិគមគេអញ្ចឹងខ្ញុំគិតថាខ្ញុំឲ្យតម្លៃថានៅពេលដែលគេដាក់អាណានិគមរបស់យើងគេចង់កាត់អីគេចង់ឲ្យអីទៅអ្នកណាយើងអត់មានសិទ្ធិតបាមួយពួកយើងអត់មានកម្លាំងអីទៅតតាំងមួយគេហើយយើងមានតែកម្លាំងប្រជាពលរដ្ឋនឹងឯងអញ្ចឹងអ្វីគ្រប់យ៉ាងគឺវាត្រូវពឹងផ្អែកទៅលើប្រជាពលរដ្ឋទាំងអស់គ្នានៅក្នុងការអភិវឌ្ឍប្រទេសការពីប្រទេសការពីឆ្នាំបាយជនរួមជាតិខ្មែររបស់យើងអត់មានអីក្រៅតែពីជនជាតិខ្មែរគ្នាឯងទេអញ្ចឹងនៅក្នុងវីដេអូហ្នឹងខ្ញុំក៏សូមអរគុណទៅដល់អ្នកទស្សនាទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយផ្លិចជួយ Subscribe អ្នកមើលផងជួបគ្នានៅវីដេអូក្រោយអំពីរចនាបថបោះព្រីជវាំងសម័យកាលស្ថាបត្យកម្មនិងប្រវត្តិផ្សេងៗទៀតអរគុណជួបគ្នានៅវីដេអូក្រោយ